បាទខ្ញុំបាទសូមគោរពពុកម៉ែបងប្អូនទាំងអស់តែនៅទីជនបទឆ្ងាយអំពីទីក្រុងហើយថ្ងៃនេះខ្ញុំបាទជាក្រុមគ្រូពេទ្យបាទមកបញ្យល់ពីការងារចាបងប្អូនជីវភាពរស់នៅរបស់បងប្អូនពីសុខភាពអញ្ចឹងណោះចាបាទហើយថ្ងៃនេះដែលការងារដែលខ្ញុំឲ្យអ្នកគ្រូបកោប្រកាសហៅបងប្អូនយើងមកមិនអីចាខ្ញុំបានជម្រាបប្រាប់គាត់ហើយលោកដុកទ័រចាបន្តិចទៀតគាត់មកជួបជុំគ្នាហើយអូជើញអ្នកគ្រូអូគាត់ជើញមកខ្លះហើយណោះអូមកបងប្អូនមកហើយយើងមកគ្នាទៅលោកប្រធានមកប្រជុំផងថ្ងៃហ្នឹងស្លៀកពាក់ស្អាតបាទតិចមកចាជម្រាបសួរលោកប្រធានបាទបាទជម្រាបសួរអ្នកបងបាទជើញចាជម្រាបសួរអ្នកមីងជើញមកល្អណាស់អូជម្រាបសួរយល់ដឹងបាទសួរបាទបាទបាទអរគុណណាស់ខ្ញុំមៀបសួរប្រពន្ធខ្ញុំក៏មកដែរអូអរគុណណាស់បងបាទជើញជើញសួរអីយ៉ាងបានទាំងដីទាំងពុនហ្មងណណណខាងនោះមកចំហៀងពីរទៅអីបាទបាទថ្ងៃនេះខ្ញុំជើញបងប្អូនទាំងអស់គ្នាមកគឺដើម្បីប្រាប់បងប្អូនអំពីបញ្ហាសុខភាពនៅក្នុងស្រុកភូមិរបស់យើងចាបាទគឺថារាល់ថ្ងៃនេះខ្ញុំមកដល់ស្រុកនេះខ្ញុំឃើញថាស្រះទឹកមួយបាទបងប្អូនបែរជាពិសាទឹកនោះហើយងូតទឹកក្នុងនោះលាងគោលាងកបីនៅក្នុងនោះបណ្ដាលឲ្យយើងសុខខូចសុខភាពចាឲ្យមានជំងឺទៀតមែនទេលោកគ្រូបាទបាទអ្នកគ្រូបាទខ្ញុំផឹកទឹកសើត្រង់កម្មាតាអូអ្នកបងច្រោះកម្មាមិនមែនថាឲ្យងាប់មេរោគទេបាទអ្នកបងសូមស្ដាប់ខ្ញុំសិនបាទបាទស្រឡាញ់គ្នាបាទគឺថាការច្រោះកម្មានេះមិនអាចស្លាប់មេរោគបានទេមេរោគវាតូចណាស់តូចចាអ្នកមីងអ្នកបងចាអ្នកបងចាចាបាទបាទសូមស្ដាប់ខ្ញុំសិនណានិយាយទៅអាចញ៉ាំតិចចាអាចញ៉ាំតិចចាស្ដាប់តើបាទហើយពិសេសគឺរឿងរឿងទឹកស្អាតមួយហើយនឹងរឿងដំណាំរបស់យើងចាដំណាំដូចថាដំណាំរបស់យើងបាទប្រើជាតិគីមីច្រើនហួសកំណត់បណ្ដាលឲ្យយើងរាករូសឈឺថ្កាត់បាទហើយអ្នកទាំងអស់គ្នាយល់ទេយល់យល់យល់ធ្វើបានអត់ធ្វើបានទេអត់អត់មើលទៅលោកដុកទ័របែបបាទខ្ញុំជឿថាបងប្អូនទាំងអស់គ្នាគាត់តែធ្វើមិនទាន់បានទេព្រោះនៅកន្លែងនេះតែពេលដែលខ្ញុំចេញទៅគឺខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអនុវត្តតាមខ្ញុំចាយ៉ាងម៉េចដែរចាបាទហើយខ្ញុំបាទសូមអរគុណណាស់នៅបាទរាល់បាទឈឺក្បាលណាស់លោកគ្រូចាបាទសូមអរគុណបងប្អូនអរគ្នាបើចឹងសូមអញ្ជើញទៅផ្ទះរៀងៗខ្លួនចឹងខ្ញុំលាសិនហើយណាចាហើយសង្ឃឹមថាខ្ញុំនិងលោកគ្រូត្រឡប់ទៅវិញពេលដែលត្រឡប់មកលើក្រោយនឹងមានការអនុវត្តស្អាតបាតណាចប់ហើយអេចប់ហើយចូលមកមានរង្វាន់លោកគ្រូចាខ្ញុំលាសិនហើយអ្នកមីងចាចាខ្ញុំមកជួបលើក្រោយសង្ឃឹមថាស្អាតណាចាអញ្ជើញចាលាយចានំអស់នៅខ្ញុំតិចយកទៅសបកណែវាមិនដែលដែលមកក្លេកអប់រំអីណាដូចគួតពីរនាក់យើងផឹកអាទឹកកបីយើងផឹកអាទឹកម្ដងដែលគោកបីវាមកដេកមកអីហ្នឹងផឹកមួយគ្នាមិនស្អីលបងអើយនេះម្សិលមិញខ្ញុំទៅរកអូហូមេឃក្តៅហែងអាឡៃតែចាំទឹកបសតណាចំតិតអាឡៃដកដកជើងគោគ្រូអត់ដែរឃើញងាប់ម្ដងណាទេអាឡៃតែចាំទឹកសតហ្នឹងដាច់ពោះងាប់ហែមកចេះឯងហែហៃបដៅអីណាថឹកអាទឹកសតអីណាតយបន្លែបន្លែអាឡៃតែចាំលៀងចាំអីតោត្រួយស្ដៅមកចុះឆ្ងាញ់ចងាប់ អូយតាំងពីដូនជាតាវាមិនដែរអាណាងាប់នឹងទឹកស្រះទេអូយបាយមិនដែរលៀងដៃមកអូជូតានេះខ្វាច់អើយអូយអានេះចុកឡើងលើអូយឯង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 មើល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 អើយអើយអូយឯងអូយអស់អាលីង ចឹងយ៉ាងដូចជាតិចឯងអស់អាលីងហើយមិនឯងម៉េចសើមរហូត7ដងឯងអើយមកសិតទឹកឯងឯងឯងទុកឯងក្អួតណែឯងក្អួតឯងក្អួតណែអញអូយបែកឆ្ងាញ់អស់ពោះហាគឺក្នុងពោះអូយេយេនេះបែកទឹកគេផឹកទឹកគេឯងអញនេះឈួតទេណា មានស្រីទេបាទក្អួតម៉ងម៉ងនេះអីគេហ្នឹងបងតើអីគេណៅតើខ្ញុំឈឺពោះហ่ะបងតើឯងដឹងអត់តាំងពីអាហ្នឹងមកចូលស្រុកយើងស្រុកយើងមានបញ្ហារហូតអាហ្នឹងចង្រៃហ្នឹងអាសក់គ្រឿងហ្នឹងហ៎មែនទេសង្ស័យអាហ្នឹងចេះធ្មប់ហ្មងចង់បាក់ជាប់ចុកពោះចង់បានរូបរាងគាត់ដូចគ្រូមួយថ្ងៃឃើញតែវាដុតធូបអ្នកអ្នកអ្នកអីម៉េចនេះចាំបានឃើញអាមួយហ្នឹងខ្ញុំខ្លាចវាចូលក្នុងខ្លួនខ្ញុំទៀតខ្ញុំឡើងធ្វើពោះសង្ស័យធ្វើស្បែកក្បីដៃគោឲ្យចូលក្នុងពោះខ្ញុំណាឥឡូវចេះតែដាំបាយខ្ញុំពិភាក្សាជាមួយលបងតោចាអានេះឯងខ្ញុំទៅណាមើលខែខ្លួនមកអ្នកមកបញ្ចេញបន្តអើយងើបឡើងបាទអឺអឺអានឹងវាដើរកាត់ភូមិខ្ញុំដុតធូបរហូតពុំខ្ញុំរាករហូតចឹងហ្នឹងហើយដាក់ចេកមកចេកដាក់បាយមកបាយអរូមែនមែនដូចថាគេមកប្រជុំគេប្រាប់អីមេរោគអីមែនទេអាហ្នឹងធ្វើហ្នឹងហ៎អាហ្នឹងធ្មប់ហ្មងមកមកតាធ្មប់ឥឡូវចេះទៅអាជើងកាងដាក់អាហ្នឹងឲ្យដេកហ្មងទៅត្រូវគ្នាណាបងលេខ មក អើយឲ្យវាយ៉ាងដែរវាដើរដេកក្នុងចាដីចឹងណាមស្គាល់អាពាក់មីអាក្រូចហ៎វាយរៀបឯដើររកមើលអ្នកណាឌឺអត់មានណាឌឺសោះមើលទៅវាណាឌឺមួយមកវាយពីរស្មើលេខអើយអូនលើកដៃច្រើនណាលើកដៃច្រើនណាក្លែកណាហេដុំថ្មមកហើយដុំថ្មមកហើយម៉ែកុំឲ្យខាត់អញណាហេដុំថ្មមកហើយនេះយើងមិនអត់ទេចេះខញឺតតិចថ្ងៃមុនអញទ្រាំធុងបាសអើទ្រាំធុងបាសអើអញថាដែរធុងបាសម្ចាស់ធុងបាសដាក់បត់ញាក់5បត់អីអញនឹងចិត្តអីដើតាមមិនដាក់5បត់ខ្ទេចខ្សែភ្លើងเหรอខ្ទេចធុងបាសហ៎អត់ដែរអញអត់ដាក់អើអូអត់ដាក់មិនបានអត់បាយមិនបានអញខំដាក់5បត់ដាក់បា2បត់បត់ដាក់រំវងអញទៅខំខ្សែភ្លើងប៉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 អើហើយគេពួកនឹងបានរំទៀតដែររំអីឆក់អញចង់ងាប់ខ្សែភ្លើងអាណាចាប់ភ្លើងអាណាដឹងតែយកអីកាប់ហ៎បើកំហឹងខឹងឯងអញឲ្យមុនចឹងដែរតាឯងពងពងរំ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 លេងចឹងដល់គ្នាវា20 30នាក់ដល់ឆ្លោះគ្នាពីណាមកអើសួររកអញក់អញក់អើវាដល់ឆ្លោះគ្នាពីណាមកមើលដល់គេឲ្យបាត់បាសចេញអញដើររកមកអញក់សិនគ្នាគេ20 30នាក់មកឌឺអញខឹងទៅវាថៃគេឲ្យឈ្មោះអាក្រូចអញឈ្មោះអាក្រូចតែអញខឹងវាពួកហ្នឹងវាឌឺអញហីអូអញងើបឡើងមកអញអញក់ឲ្យចំហ៎អាគេឲ្យឈ្មោះអាក្រូចអីអញឈ្មោះអាក្រូចប៉ុន្តែចង់ដឹងពួកហ្នឹងវាខ្លាំងប៉ុណ្ណាពួកហ្នឹងអូចង់ដឹងវាហ៊ានមួយអត់អើដូចអញអញអញក់តែគ្នាវា20 30នាក់ឯមួយអញដឹងស្រាប់ហើយអូយវាយបាយមាត់អស់បាយបាយមាត់ឯងគេវាយស្លាប់ហ្នឹងអួតដែរចាញ់អញឯងអញហ៎មើលអញឈរចិញ្ចើមផ្លូវខាងនេះអើអញឈរអញឈរទៅអញទៅហួចចឹងអានេះមិនខ្នល់ជាតិខ្នល់ជាតិឡានទៅវូទៅវូមកចឹងអើតែមួយនេះវាឈរឌឺនោះហ្នឹងនៅចិញ្ចើមផ្លូវអានោះអានោះមែនអានោះមែនអានោះមែនមែនទេចាវាឈរចិញ្ចើមផ្លូវអានេះអើឈរឌឺដាច់ទៅអូយបើអញទប់អត់បានព្រមសងសួរអីបើអញទប់អត់បានទេអញមិនទប់បានហ៎អញទប់បានទេអញក្តាប់ដៃបានលឺវ៉ដល់ខ្ទេចឯមុខអាហ្នឹងមុខហ្នឹងអីឡានមុខអញបកាច់ឡើយហ្នឹងអាឡៃរកបាយវាមិនបានមើលឡានណានេះគាត់ហេទៅផឹកអូយអារត់អត់មើលឡានណាហងអាទេដល់រកឡៃណាមើលឌឺបានវាយគ្នាលេងណាហ៎រកមើលឡៃណាឌឺបានវាយគ្នាលេងណាហ៎ទៅរកធុងបាសមករកដាក់ដាក់ធុងបាសឡៃណារកហេវាយវាយអូន មិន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  អេអត់ចង់រកការងារធ្វើអី មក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 ចង់មកចង់ពីរស្មើក៏បងនិយាយរឿងអី យេអូនអូនបាទចង់នេះនេះមានជាតិមួយចាឲ្យសិនអូយជាតិនេះកំដាញ់ទៀត ខ្លាចយើងឲ្យជាតិមុន បងនិយាយបងនិយាយមើល ចូលអាគីឡូខ្លាញ់ខ្លាយដល់ ឲ្យខាំមើលឲ្យខាំមើលឲ្យខាំមើល អាប៉ាយកដោះហ่า ខំខំ អាហ្នឹងកក់ទុកសិនបើបានសម្រេចច្រើនជាងហ្នឹងទៀត ជួយជួយជួយ ហើយស្គាល់អាមួយសក់កញ្ញាញ្ញាដៅដុតធូកឯង អាមួយស្វីថងយាមហ្នឹង អើហ៊ានហើយដឹងមិនទេគ្រាន់តែវត្តមានវា ហើយហើយអាមួយហ្នឹងវាមកទៅដឹងកូនហ្នឹង អត់ទេនៅក្នុងភូមិប្រពន្ធអញរីករហូតណា ខ្ញុំមកចុកចង់អាហ្នឹងធ្វើអំពើ អាហ្នឹងហ្មង វាចេះធ្មប់ អើធ្មប់ហ្មង អាមួយទៅមកដែរហ្នឹងអាហ្នឹង25គីឡូអើយអញសឹងថាធ្វើដងនុយបបកឲ្យបិទនុយបបកឲ្យកែបស៊ីទៀតអាអញអញកុំទាត់ មកទៅបានអត់ចាំឲ្យលុយថែម និយាយថា នេះនេះនេះដាក់មកដេកដេកលឹងហ្មងទៅយកលុយឯង និយាយល្អខ្លាចហ៎ ណា ខ្លាចអី បើខ្លាចមកអូនឯងឯង អូនឯងជើងខ្លាំងហើយបងក៏ដៃខ្លាំងអូនឯងជើងខ្លាំងដៃខ្លាំង ស្គាល់អាពីបែបទៅមកភូមិណាំនឹងខ្លាំងញ៉ាំមុនពូលម៉ែតពូលម៉ែតភ្លឺចាចាអញ្ចឹងហ្នឹងខឹងវាយពីណាំអត់លើកតពូលម៉ែតអាពូលើកអត់ផាំងផាំងកញ្ចក់ចូលភ្នែកចង់ពេញភ្នែក អគាត់មកភីទុកចិត្ត ចឹងហ៎ ហ្នឹង ឥឡូវដាក់មកភ្លឹងដាក់មក បាទស្គាល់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 តែវា អើតាតាអើទៅមុនណា និយាយខ្ញុំខ្ញុំខ្ញុំ ទុកមុនណាអូនណាខ្ញុំទុកមុនណា សុំសុំសុំវាយឲ្យងាប់ហ៎ អាដាក់មកងាប់ ដាក់មកងាប់ តែយកទុកឲ្យឈឺបាំងមើលឈឺហើយអញនិយាយស្ទើដៃវាយអាអាចេះចេះបាយបាយបាយទៅដល់ផ្លុំ2នាក់វ៉ាម៉ែសួរពួកវាមកមានគ្នា2 3នាក់ទេអត់បាន3 3 1អីវាយអា1 2វាយ1អញអះដៃវិញណាអីទៅទៅដល់កម្អល់វាយអញអញចូលសួរសិនវាមានគ្នាម៉ានេះឲ្យវាហៅគ្នាអស់មកបោះណាបោះពេលម៉ាំដុតផ្ទះនឹងចោលមកដុតវាយដុតផ្ទះមកផ្ទះវានៅណា ជំងឺមកលៀនមុខខ្មោចក៏មើលជាដែរបកែបំផុតរឿងសក់ដាញ់បងប្អូនជាវយកទៅពាក់ទៅមិនខុសទេខ្លាំងណាស់ដើរចូលឡានឡានសុកចិត្តកិនផឹកមនុស្សសុកចិត្តងាប់សក់លើកដែលខ្លាំងចឹងពីឋានលើសក់ ហើយគិតក្រុងមក អាវនេះទិញឲ្យជ្រូកពាក់ ផ្លុំហ่ะផ្លុំហ่ะ ហេហេហេអើអុយផោមណាអាពីរអ្នកនេះនិស័យមើលទៅចិត្តជាប់គុកហើយ ឌឺណាអើអង្គុយទិសអញកើតម៉ែឯងមកនៅស្រុកហ្នឹងឯងមិនហ៎ហ៎ហ៎ម៉ែលឺឯងចេះធ្មប់យកអីហ៎ ណាគេហ៎ស្អីគេអាណា ត្រីធ្មប់ហ៎ ទៅឯងត្រីរស់ហើយអា ហ៎ម៉ែឯងពើពាន់ឯងចែកតាំងពីមកអ្នកស្រុកជុកពោះរៀកពេញភូមិឯងម៉ែហើយលមាស់ខ្លួននៅអត់សុខហ៎ Happy birthday to you ហ៎អើស្គាល់ឪអញហ៎ អើស្គាល់ឪអញអត់ ឪឯងព្រះជាម្ចាស់ អើស្គាល់ស្គាល់អញអត់ ឪមានប្រាប់អញពីកាល យកស្គាល់អត់ ណាគេ ឪអញស្គាល់អត់ អត់ អញក៏មិនដែលស្គាល់ដែរអញកើតមកក៏ព្រាតាមើល អឺអញអញនឹងវាយវិញអញដករសក់ក៏ងាប់ហើយនេះ អើយអឺស្រួលខ្លួនហ្នឹងហើយ 25គីឡូអាអើយ អីអីអី តម្លាក់បាទតម្លាក់បាទតម្លាក់ជ្រោះបង្ងាប់ហើយឌឺទៀតបាទ អេលាក់មែនទេហើយ អូមិនបាច់វាយអើបណ្ដាណា អេយន្តហោះបោះពួយលាខែតាយលិន ប៉ៃលិនណែប៉ៃលិនណែហ៎ហើយវាឌឺឌឺដល់សូនេះបាទដូចចេះធ្មប់មែនហ្នឹងបាទឈឺវាវាយមិនឈឺវាយវាយវាយ អរគុណ ហើយហើយវាចេះធ្មប់ចេះហើយសិតតែអីណាអង្គដៃច្បែកពាន់នេះមកមកឡាអាចឈរអាចធាក់មើលអាចឈរធាក់ឈរឲ្យធាក់ទៀត អរគុណ អាអេអរគុណដែរ សំទោអូនសម្លាញ់ អូអាឌឺអាឌឺអាឌឺអាជាប់មកឡើយអាជាប់មកអត់ អរគុណ នេះសើស្រួលណាតើចេះធ្មប់មែនណាវាយងាប់ណានេះអញកាច់កោអញកាច់កោអញកាច់កោ ស៊ីបាយមកពេលហើយអូន កាច់កោ អើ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 សំទោ ចុះកាច់កោងាប់ទៀតណាអើប៉ុណ្ណឹងឯងនៅរស់ទៀត អូនសម្លាញ់ ចាញ់ចេះហ่าអូនសម្លាញ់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  ឈប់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 បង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  ឈប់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  នេះនេះនេះចាប់នេះបងនេះ នេះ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 បងនេះ បលីជាប់ដៃបលីជាប់ដៃ ហើយ ចាប់ទៅវិញ បាទបាទ ខ្ញុំ ជួយជួយជួយ ជួយបងបងខ្ញុំឮសូរគេថាវាយវាយស្មាវាយអាណាគេ ហា កុយហេតុអ្វីបានឯលោកទាំងពីរនាក់វាយគ្នាឈួតយ៉ាង អាចេះធ្មប់បងធ្មប់ស្អីអានោះអត់ចូលផ្ទះបងហ្នឹង វាដើរទៅតាមយ៉ាផ្ទះគេគ្នាស៊ីស្មៅស៊ីអីហ្នឹងលោកឯងទាំងពីរដឹងឃើញគ្នាឈួត ប៊ីបេ អូ ឃើញទេ ប៊ីបេ ឥឡូវចេះលោកឯងទាំងពីរនាក់ទៅប៉ុស្ កប៉ុស្ប៉លីហើយណាអ្នកបញ្ជាលោកឯងឲ្យនេះណា ពូស្លេកឯពូតោថាតាំងពីមួយហ្នឹង ចូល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  លោកប៉ូលីហ្នឹងហើយ អត់ទេលោកឯងត្រូវទៅប៉ុស្ រៀងស្អីគាត់វាយអស់រៀង ឯងថៃកុំធ្វើបាបប្តីខ្ញុំលោកអើយឈឺពោះនេះ នេះគាត់នេះដាក់បញ្ជាខ្ញុំ វាយហើយអាមិនបាត់បាត់បញ្ជាសម្រាប់គ្នា មួយនោះចេះធ្មប់ប្រពន្ធគាត់ឈឺចុកពោះចុកអីរៀកអីណាពេញភពចេះធ្មប់ស្អីគ្នាដើរអត់ចូលផ្ទះផងដេកតែចែកដីហ្នឹង អរគុណ មើលឡើងលើចុងស្វាយលោតថ្ងៃមុនបាក់កចង់ងាប់ហើយទៅយូលោកអើយទៅវាយអាណាវាយអាហ្នឹងឈួតសុនអានោះ ហើយបាត់ចោតមិនបាត់ចោតតែគ្នាចេះធ្មប់ ឃើញដុតធុង ហើយខ្ញុំចេះតែឈឺពោះពេកខ្ញុំស្មាគាត់ធ្វើដៃគោចូលពោះ ចេះអួតចេះអីតោ អូយហើយហូបអីហូបអីរាល់ថ្ងៃ ខ្ញុំហូបទឹកឆាវខ្ញុំហូបទឹកឆាវ ទឹកពាំង អូខ្ញុំបញ្យល់ប្រាប់អ្នកទាំងអស់គ្នាហើយថាកុំឲ្យហូបទឹកនោះឲ្យដាំឲ្យពុះដល់ពេលចឹងយើងរាករូសដោយសារទឹកវាអត់អនាម័យបន្លែមានជាតិគីមីច្រើនអញ្ចឹងមកឲ្យបានវារាករូសហើយទៅចោតគ្នាសាក់គ្នាធ្វើធ្មប់ធ្វើអាបធ្វើឲ្យសម្លាប់គ្នា អូនសម្លាញ់ ចាប់អើយ ឈួតអត់ដឹងគាត់ឈួតឯងអើយឯងធ្វើបាបឲ្យខ្ញុំមនុស្សខុសឯងអើយឯង ចា ទៅយើងទៅភ្លីយ៉ាង បាទអរគុណលោកភ្លីខ្ញុំថា អេនេះចប់ហើយចប់ឈួតដល់ណា ស្វានតន់ចប់ធ្វើឈួតទៀត បាទរឿងកំ pl ែងខ្លីសន្មតថាចប់រាល់កំហុសក៏